ចិត្តរបស់យើងហ្នឹងបើប្រៀបទៅដូចថាដើមផ្កាឬក៏បន្លែបកាអញ្ចឹងបើយើងអាសាស្រោចទឹកវាស្រស់បើយើងភ្លេចស្រោចទឹកអឺផ្កានៅមុខគាត់លោកនោះលោកទៅស្រុកមួយថ្ងៃពីរថ្ងៃភ្លេចស្រោចមកវិញស្វិតទៅអញ្ចឹងតើឲ្យយើងឧស្សាហ៍អឺស្វែងរកនៅអារម្មណ៍ដែលធ្វើឲ្យចិត្តនឹងបានស្រស់បានសប្បាយ អឺប៉ិនសប្បាយនៅក្នុងកុសលក្នុងផ្លូវល្អអឺឧទាហរណ៍ថាយើងអឺអានសៀវភៅអប់រំចិត្តអឺសែបគប់ជាមួយមនុស្សណាដែលចិត្តយ៉ាងតិចអឺហើយយើងមិនសូវចំណាយពេលមើលរឿងក្តៅក្រហាយច្រើនហួសហេតុពេកអឺពីព្រោះអារម្មណ៍ដែល វាចូលតាមភ្នែកតាមត្រចៀកហ្នឹងវាប៉ះពាល់ដល់ផ្លូវចិត្តរបស់យើងអឺខ្ញុំកណាអឺថ្ងៃមុនជួបមេធាវីម្នាក់គាត់ប្រាប់អឺនៅសហរដ្ឋអាមេរិកអឺមេធាវី10%ទិន្នន័យចាស់មកសម្រាប់ខ្លួនពីព្រោះមេធាវីគាត់ត្រូវការប្រឈមមុខនឹងរឿងស្មុគស្មាញអឺដោះស្រាយបញ្ហាឲ្យកូនក្តី ចឹងគាត់ស្មុកមួយថ្ងៃមួយថ្ងៃយកទៅរឿងមកដល់អញ្ចឹងគាត់ប្រឈមមុខនឹងបញ្ហាផ្លូវចិត្តរបស់គាត់នឹងខ្លាំងអញ្ចឹងបានណាកម្រិតនៃការសម្លាប់ខ្លួននឹងច្រើន10%ច្រើនមែនតើពេទ្យក៏ប្រឈមមុខនឹងរឿងនឹងច្រើនដែរពីព្រោះគាត់ត្រូវទទួលរងសម្ពាធប្រចាំថ្ងៃពីអ្នកជំងឺយើងទាំងអស់គ្នាក៏ត្រូវប្រយ័ត្នប្រយែងដែរអឺយើងតលរៀនមានស្មារតីនៅប្រចាំខ្លួន ដឹងថាចិត្តរបស់យើងនឹងវានៅក្នុងផ្លូវត្រូវឬក៏ក្នុងផ្លូវខុសផ្លូវផ្លូវខុសអឺចំណែននិន្ទាស្អប់គុំគួនមួម៉ៅភ័យព្រួយស្ដាយអានឹងអានឹងផ្លូវនឹងផ្លូវមានចោលវាមកលួចប្លន់សេចក្តីសុខពីចិត្តយើងហើយអឺហើយតើបើដឹងថាចិត្តនឹងវានៅក្នុងផ្លូវខុសទាញមកក្នុងផ្លូវត្រូវវិញឧបយលមានមានសម្បជញ្ញៈឬក៏បញ្ញាឧទាហរណ៍ថារឿងហួសហើយណាហួសហើយចាត់ទុកថាវត្តពិសោធន៍ចាត់ទុកថាជាផលបាបចាស់ណាស់ទៅមុខទៀតទៅកុំស្ពាយវាច្រើនពេករឿងទៅថ្ងៃមុខយើងត្រៀមថ្ងៃហ្នឹងបើថ្ងៃមុខហ្នឹងឥឡូវខ្ញុំប្រឹងអស់លទ្ធភាពជួបរឿងអីដល់រឿងហ្នឹងអញ្ចឹងយើងយើងទប់ស្កាត់ដាក់លបងការពារពួកចោលពីអតីតនិងពួកចោលអនាគតអញ្ចឹងយើងប្រឈមមុខដោះស្រាយបញ្ហាពេលបច្ចុប្បន្នហើយដោះទទួលស្គាល់ការពិតថាខ្ញុំមានសមត្ថភាពដោះប៉ុណ្ណឹងខ្ញុំប្រឹងអស់លទ្ធភាពហើយមិនមែនឲ្យខ្ជិលទេឲ្យប្រឹងប្រឹងអស់សមត្ថភាពហើយមានសន្តោសៈសេចក្តីសន្តោសអឺរៀនទទួលស្គាល់ការពិតថាខ្ញុំមានសមត្ថភាពបានប៉ុណ្ណឹងហើយខ្ញុំប្រឹងតទៅទៀតមិនអង្គុយស្ដីជេរបន្ទោសបើអញ្ចេះទៅមានអីបើអញ្ចោះទៅមានអីមិននេះខ្ញុំខ្ញុំប្រឹងអស់ហើយប៉ុណ្ណឹងហើយអញ្ចឹងទៅមុខទៀតទៅអញ្ចឹងយើងអត់ធ្ងន់ទេយើងអត់រែកទុកតាំងពី3កន្លែងនឹងក្នុងពេលតែមួយទេទុកអនាគតទុកអតីតយើងទុកវាម្ដុំរឿងអនាគតត្រៀមខ្លួនប៉ុន្តែក៏មិនឲ្យវាមកលងយើងដែរយើងព្យាយាមដោះស្រាយបច្ចុប្បន្នហើយទៅមុខទៀតអានឹងទើបយើងមិនសូវធ្ងន់ចិត្តរបស់យើងវារៀងស្រស់យើងអឺព្យាយាមអប់រំចិត្តមានពុទ្ធពធប្រសង្ឃជាទីពឹងទីលឹកជាមលុបទៅយើងជ្រកសบายចិត្តនឹងមេត្តាករុណាអញ្ចឹងយើងអត់សូវក្រៀមខ្លាំងទេចិត្តរបស់យើងអនុមោទនា។